អនុវិទ្យាល័យអរិញរងសីដាក់បញ្ចូលមុខវិជ្ជាសរសេរកូដនិង Robotics សម្រាប់កម្មវិធីក្រៅម៉ោងសិក្សាដើម្បីជំរុញបំណិនបច្ចេកវិទ្យាអនុវិទ្យាល័យអរិញរងសីសាលារៀនចំនួនថ្មីស្ថិតនៅក្នុងខេត្តសៀមរាបបានជ្រើសរើសមុខវិជ្ជាសរសេរកូដនិង Robotics ដល់សិស្សថ្នាក់ទី7សម្រាប់កម្មវិធីក្រៅម៉ោងសិក្សាដើម្បីជំរុញបំណិនបច្ចេកវិទ្យាដោយក្នុងនោះសិស្សានុសិស្សបានអនុវត្តគម្រោងរបស់ខ្លួនក្នុងការសរសេរកូដនិងដំឡើងដៃ Robot លោកនាយកអនុវិទ្យាល័យអរិញរងសីសាលារៀនចំនួនថ្មីខេត្តសៀមរាបបានមានប្រសាសន៍ថាការដាក់បញ្ចូលមុខវិជ្ជាក្រៅម៉ោងសិក្សាបន្ថែមផ្នែកសរសេរកូដនិង Robotics ចំនួន4ម៉ោងក្នុងមួយសប្តាហ៍នេះគឺដោយសារតែមើលឃើញពីសារៈសំខាន់នៃបច្ចេកវិទ្យាក្នុងពេលបច្ចុប្បន្នដែលកំពុងតែមានតម្រូវការខ្លាំងលោកបន្តថាបច្ចុប្បន្នប្រសិនបើយើងបង្រៀនសិស្សទៅតាមទម្លាប់ចាស់ដូចពេលមុនប្រហែលជាមិនអាចសម្រេចបាននៅចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលប្រែក្លាយជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងក្លាយជាប្រទេសមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050នោះឡើយពីព្រោះតែស្ថានភាពនៃនិន្នាការពិភពលោកបានផ្លាស់ប្ដូរទៅរកបច្ចេកវិទ្យាយ៉ាងខ្លាំងដូច្នេះអនុវិទ្យាល័យអរិញរងសីសាលារៀនចំនួនថ្មីតម្រូវឲ្យមានការបង្រៀនគ្រប់រូបភាពទាំងចំណេះដឹងទូទៅផងនិងដាក់បញ្ចូលចំណេះដឹងផ្នែកបច្ចេកវិទ្យាផងដែរនាយកអនុវិទ្យាល័យសាលារៀនចំនួនថ្មីរូបនេះបញ្ជាក់បន្ថែមថាការអនុវត្តកម្មវិធីសិក្សាមុខវិជ្ជាសរសេរកូដនិងបង្កើត Robotics នេះបានចាប់ផ្ដើមអំឡុងឆមាសទី2នៃឆ្នាំសិក្សា2022ដល់ឆ្នាំសិក្សា2023ដែលជាការអនុវត្តសាលាបងក្នុងកម្រិតថ្នាក់ទី7ទី8និងទី9ដោយរៀបចំជាលក្ខណៈក្លឹបសិក្សាចំនួន2ក្រុមធំធំចំណែកនៅក្នុងឆ្នាំសិក្សា2023ដល់2024សាលាបានបន្ថែមក្លឹបសិក្សាចំនួន3ទៀតនៅកម្រិតថ្នាក់ទី7ផ្អែកទៅលើមុខវិជ្ជាសរសេរកូដនិងបង្កើត Robotics ក្នុងនោះចំនួនក្លឹបសិក្សាគ្រប់មុខវិជ្ជាទាំងអស់មានចំនួន18ក្លឹបសិក្សាលោកបញ្ជាក់បន្ថែមថាការបណ្ដុះបណ្ដាលចំណេះដឹងផ្នែកបច្ចេកវិទ្យាទៅដល់សិស្សានុសិស្សតាំងតែពីក្មេងនឹងជួយឲ្យសេដ្ឋកិច្ចប្រទេសជាតិប្រសើរឡើងស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាព្រោះបើសិនជានៅតាមសាលារៀននីមួយៗបានបណ្ដុះបំណិនបច្ចេកវិទ្យាទៅដល់សិស្សតាំងតែពីក្មេងដែលអាចចាប់ផ្ដើមពីថ្នាក់ទី4រហូតដល់ថ្នាក់ទី6គឺកាន់តែល្អហើយនៅពេលដែលចូលអនុវិទ្យាល័យខិតខំបណ្ដុះបណ្ដាលបន្ថែមទៀតនោះនឹងធ្វើឲ្យសិស្សានុសិស្សមានឱកាសច្រើនក្នុងការធ្វើការងារពាក់ព័ន្ធជាមួយនឹងវិស័យបច្ចេកវិទ្យាលោកបន្តថាការងារដែលប្រើបច្ចេកវិទ្យានេះជាការងារទទួលបានប្រាក់ចំណូលខ្ពស់ដែលអាចជួយឲ្យយុវជនមានជីវភាពល្អប្រសើរឡើងបើតាមលោកនាយកអនុវិទ្យាល័យនេះការចាប់ផ្ដើមដាក់បញ្ចូលមុខវិជ្ជាក្រៅម៉ោងសិក្សាបន្ថែមផ្នែកសរសេរកូដនិង Robot ដំបូងបានជួបការលំបាកដោយសារតែការខ្វះខាតធនធានសម្ភារៈដូចជាកុំព្យូទ័របន្ទប់កុំព្យូទ័រក៏ដូចជាខ្វះគ្រូបង្រៀនផ្នែកព័ត៌មានវិទ្យាផងដែរលោកនាយកអនុវិទ្យាល័យនេះបន្តថាគណៈនាយកលោកគ្រូអ្នកគ្រូបានមើលឃើញពីសារៈសំខាន់នៃការសិក្សាមុខវិជ្ជាបច្ចេកវិទ្យានេះក៏បានចាប់ផ្ដើមជួយគ្នារកដំណោះស្រាយធ្វើយ៉ាងណាឲ្យកម្មវិធីសិក្សាក្រៅម៉ោងបន្ថែមនេះដំណើរការទៅមុខបានក៏ដូចជាមានការចូលរួមពីអាណាព្យាបាលសិស្សនិងសហគមន៍គាំទ្រទៅលើដំណើរការរៀនមុខវិជ្ជានេះផងដែរក្នុងនោះក៏មានការគាំទ្រពីអង្គការដៃគូតាក់ទងទៅនឹងបច្ចេកទេសដោយបានទទួលការបណ្ដុះបណ្ដាលពីអង្គការ UNICEF ក្នុងការបង្រៀនសរសេរកូដនិងមានការឧបត្ថម្ភកុំព្យូទ័រទៅដល់សាលារៀនបន្ថែមទៀតលោកបញ្ជាក់បន្ថែមថាគណៈគ្រប់គ្រងសាលាទាំងអស់លោកគ្រូអ្នកគ្រូចង់ឃើញអនុវិទ្យាល័យអរិញរងសីសាលារៀនចំនួនថ្មីនៃខេត្តសៀមរាបនេះជាសាលាមួយដែលមានគុណភាពសម្រាប់ផ្ដល់សេវាអប់រំទៅដល់សិស្សានុសិស្សក្នុងនាមជាថ្នាក់ដឹកនាំនៃសាលាយើងខ្ញុំមានការតាំងចិត្តប្រឹងប្រែងនឹងធ្វើការងារជំរុញបំណិនបច្ចេកវិទ្យាទៅមុខដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សគ្រប់វិស័យសម្រាប់កម្ពុជាលោកក៏សំណូមពរទៅដល់ក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធទាំងអស់បន្តគាំទ្រធនធានថវិកាបន្ថែមក៏ដូចជាធនធានបច្ចេកទេសតាមរយៈការចែករំលែកចំណេះដឹងដល់សាលាផ្ទាល់ក៏ដូចជាសាលាដទៃទៀតផងដែរ